រឿងខ្មោចនឹកប្រពន្ធកូន នៅឆ្នាំ1954ម៉ែយើងពុំទាន់ជឿលើក្បួនពេទ្យប៉ុន្មានទេ គេច្រើនជឿទៅលើខ្មោចព្រាយអ្នកតាបងបត់មេមាត់កន្ទង់ខៀវជាដើម នៅពេលរដូវទឹកឡើង អ្នកស្រុកសំរងតែងតែទៅកាប់អុសតាមទន្លេរហូតដល់ខេត្តក្រចេះឪពុកលោកខៃនិងប្អូនឈ្មោះវ៉ាន់ក៏បានទៅកាប់អុសជាមួយនឹងគេដែរមួយខែក្រោយមកអ្នកទាំងពីរបាននាំយកនៅក្បួនអុសជាច្រើនបណ្ដែតតាមទឹកមកផ្ទះពេលមកដល់ផ្ទះវិញឪពុកលោកខៃក៏ចាប់ផ្ដើមឈឺគ្រុនក្តៅយ៉ាងខ្លាំងប៉ុន្តែប្រពន្ធកូនមិនបានជាគិតគូរប៉ុន្មានទេព្រោះគេគិតថាគឺជាគ្រុនធម្មតា3ថ្ងៃក្រោយមកគាត់ក៏ស្លាប់បាត់ទៅប្រពន្ធកូនមានការសោកស្ដាយជាខ្លាំងព្រោះមិនបានព្យាបាលគាត់ឲ្យអស់ពីចិត្តជាពិសេសប្រពន្ធគាត់មានការសោកសង្រេងនិងស្ដាយស្រណោះជាខ្លាំងពេលស្លាប់គាត់បិទភ្នែកមិនចិត្តទេព្រោះគេគិតថាគាត់នៅអាល័យនឹងអ្នកនាប្រពន្ធកូនតាមទម្លាប់កូនចៅចិនគេតែងតែយកសពទៅបញ្ចុះតាមទីកន្លែងដែលរកបានគេក៏យកសពឪពុកយកទៅបញ្ចុះនៅទីព្រៃនៅក្រោយផ្ទះនៅយប់នោះឯងប្រហែលជាពាក្យកណ្ដាលអាត្រៀតទៅហើយស្រាប់តែប្រពន្ធរបស់សពស្រែកឡើងថាប៉ាវាអើយបើស្លាប់ទៅហើយកុំមកធ្វើបាបខ្ញុំដោយសារតែសម្រែកនេះធ្វើឲ្យភ្ញាក់កូនប្រុសកូនស្រីទាំងអស់ផ្អើលឈូឆរមកចោមរោមម្ដាយគេឃើញម្ដាយញ័រភ័យចំប្រាប់បែកញើសចូលអាវមាត់ឡើងស្វាយមុខឡើងស្លាំងសគ្មានឈាមពេលនោះកូនស្រីច្បងក៏ស្រែកថាម៉ែឯងស្រែកអីក៏ខ្លាំងម្ល៉េះម្ដាយក៏និយាយប្រាប់ថាអញឃើញប៉ាឯងមករកអញអញមិនក្រគាត់ក៏យកដៃទះខ្នងអញស្រាលស្រាលដៃគាត់ត្រជាក់ដូចទឹកកកនិយាយបានប៉ុណ្ណោះគាត់ក៏ភ័យញ័រទៀតកូនប្រុសកូនស្រីក៏នាំគ្នាកោះរឹតឲ្យគាត់ទៅពេលនេះយប់ទី2បានឈានមកដល់ហើយអ៊ីលេងក៏បាននាំនឹងហៅកូនប្រុសស្រីឲ្យមកដេកកំដរគាត់ក្នុងមុងម្នាក់ម្នាក់មានអារម្មណ៍មិនសូវល្អសោះព្រោះភ័យផងខ្លាចផងតែកូនស្រីច្បងមិនសូវចេះខ្លាចខ្មោចព្រាយបិសាចអ្វីទេពេលគេដឹងថាខ្មោចឪពុកមកដូច្នេះគេក៏បែរជាអទៅវិញនៅយប់នោះគេបានអុជភ្លើងចង្គៀងមួយទូជាស្រេចដើម្បីឲ្យពុកមករោនឹងបានមើលឃើញមុខពុកយប់ជ្រៅណាស់ទៅហើយនៅខាងក្រៅផ្ទះឮសូរតែសំឡេងស្លឹកចេកបក់បត់ប៉ះគ្នាឯសំឡេងឆ្កែលូក៏លន់ឮសូរយ៉ាងក្រលួចអូសបន្លាយយ៉ាងវែងគួរឲ្យព្រឺខ្នងដោយត្រឹមនឹងការអត់ងងុយពុំបានអ៊ីលេងនិងកូនស្រីច្បងក៏គេងលងលក់មួយភាំងទៅពេលដែលលក់នោះគេឮសំឡេងស្រែកហៅពីក្រៅផ្ទះថាម៉ែវាអើយម៉ែវាអើយក្រោកឡើងដល់ម៉ោងទៅកាប់អស់ហើយអាវ៉ាន់នៅចាំក្រោយផ្ទះលឿនឡើងលឿនឡើងរួចមកគេឮសំឡេងច្រវាក់រូរូគឺច្រវាក់សម្រាប់យកទៅចងទូនិងសម្រាប់ចងអោសកូនស្រីច្បងឮដូច្នេះក៏ស្ទុះទៅបើកទ្វារភ្លាមហើយស្រែកថាប៉ាប៉ុន្តែឥតឮសំឡេងអ្វីសោះឡើយគឺឮតែសំឡេងចុះចិណ្ដើស៊ឹបស៊ឹបឯកូនស្រីច្បងក៏ចុះតាមភ្លាមគេឮសំឡេងរអ៊ូរអ៊ូរោស្ដាប់ថាម៉េចមិនបានក៏ដើរទៅក្រោយផ្ទះបាត់ទៅឯកូនស្រីច្បងក៏ឡើងមកផ្ទះវិញទៅចំណែកអ៊ីលេងវិញភ័យឡើងញើចំប្រាប់ដូចជាកូនសត្វឯកូនក៏នាំគ្នាកោខ្យល់និងច្របាច់ដៃច្របាច់ជើងឲ្យគាត់ទៀតក្នុងយប់នេះគ្មានកូនណាដេកលក់ទៀតទេព្រោះភ័យនិងបារម្ភពីសុខភាពអ៊ីលេងលុះពេលព្រឹកឡើងអ៊ីលេងនិងកូនស្រីច្បងបានទៅនិមន្តលោកនិងអញ្ជើញអាចារ្យដើម្បីមកព័ទ្ធសីមាលើភ្នោប្តីរបស់គាត់និងនៅផ្ទះរបស់គាត់ផងដែរនៅយប់ទី3គេពុំបានឃើញហេតុភេទអ្វីកើតឡើងនោះទេតាំងពីពេលនោះមកគេលែងឃើញប្តីរបស់គាត់មកទៀតហើយតាំងពីឪពុកស្លាប់ទៅ កូនកំលោះទាំងពីរខិតខំប្រឹងប្រែងរកស៊ីនិងផ្គត់ផ្គង់គ្រួសារនេះណាស់នៅថ្ងៃមួយពួកគេបានទៅមកការស្បូវនៅវត្តកណ្ដាលចម្ងាយប្រហែល15គីឡូម៉ែត្រពីផ្ទះពេលទៅច្រូតស្បូវមានគ្នា4នាក់គឺកូនកំលោះអ៊ីឡេង2នាក់កូនស្រីពៅអាយុ10ឆ្នាំម្នាក់និងក្មួយប្រុសរបស់គាត់ម្នាក់ទៀតរយៈពេលច្រូតប្រហែលមួយអាទិត្យហើយពួកគេបានបរទេសគោពីរទៅដល់ចំការស្បូវប្រហែលម៉ោង4រងាចលុះចិត្តប្រឡប់ទៅហើយទៅពួកគេដឹងថាមិនបានយកកណ្ដៀវមកគេក៏ជំនុំគ្នាថាបើព្រឹកសឹមទៅយកឃើញថាខាតការមួយកំណត់ថ្ងៃគេក៏នឹងបំរុងទៅយកទាំងយប់តែបើទៅទាំងយប់តើអ្នកណាអ្នកទៅព្រោះអ្នកទាំង3មានតែកូនប្រុសច្បងម្នាក់ទេដែលមិនខ្លាចខ្មោចម្យ៉ាងទៀតដំណើរនេះត្រូវដើរឆ្លងកាត់វត្តកណ្ដាលដែលល្បីថាខ្មោចលងសម្បើមណាស់ទីបំផុតអ្នកខ្លាចខ្មោចទាំងពីរក៏គិតថានឹងទៅផ្ទះវិញព្រោះគិតថាដើរកាត់វត្តកណ្ដាលតែមួយភ្លែតផុតហើយគេដើរដល់កន្លែងដើមពោធិ៍ខ្មោចលងឥតឃើញមានអ្វីសោះឡើយពួកគេត្រេកអរណាស់លុះដើរដល់គុំឫស្សីគេឮសូរសំឡេងខ្យល់វូវូនិងសំឡេងគប់ដុំថ្មប្រាវប្រាវនៅពីក្រោយខ្នងទាំងពីរនាក់ព្រឺក្បាលសំពងហើយកាន់ដៃគ្នារត់យ៉ាងលឿនលេងស្រែកពីក្រោយខ្នងចាំខ្ញុំផងចាំខ្ញុំផងអ្នកទាំងពីរក៏រត់កាន់តែលឿនពេលចេញដំណើរមកពួកគេយកសំឡេងជួតក្បាលយ៉ាងតឹងណែនព្រោះដើម្បីកុំអោយព្រឺក្បាលគេរត់ប្រហែល100ម៉ែត្រក៏ស្រាប់តែឃើញបុរស2នាក់កំពុងកាន់ចង្កៀងប្រេងកាតស្វែងរកកង្កែបព្រោះពេលនោះគឺជារដូវភ្លៀងពេលនោះពួកគាត់សប្បាយចិត្តណាស់ព្រោះគិតថាបានជួបមនុស្សលេងភ័យលេងខ្លាចក៏លេងរត់ដែរពេលនោះគិតយកដៃស្ទាបក្បាលស្រាប់តែបាត់ក្រមាគាត់ឆ្ងល់ថាបាត់ក្រមាទៅណាបើសិនជាយើងជួតតឹងដូច្នេះគាត់ក៏យកដៃស្ទាបថ្ងាសស្រាប់តែឃើញឈាមប្រយប្រយពួកគេដើរមកចិត្តអ្នកចាប់កង្កែបពួកគេលេងភ័យហើយដកដង្ហើមបានស្រួលជាងមុនហើយឈប់ក្តុកក្តួលទៀតហើយអ្នកចាប់កង្កែបកាន់ភ្លើងក៏សួរថាយីហេតុអ្វីក៏ប្អូនឯងហ៊ានដើរកាត់ទីនេះប្អូនឯងដឹងទេថាកន្លែងនេះគឺមានខ្មោចលងសម្បើមណាស់តើប្អូនមានការសំខាន់អ្វីណាស់ទៅឬពួកគេក៏និយាយថាបងអើយខ្ញុំដឹងដែរមុននេះបន្តិចខ្ញុំដើរដល់គុំឫស្សីខ្មោចបានយកដុំដីមកគប់ពួកខ្ញុំនាំគ្នារត់ភ័យចង់ដាច់ខ្យល់ទើបបានជួបពួកបងទើបដកដង្ហើមបានស្រួលពេលនោះអ្នកកាន់កន្ត្រកកង្កែបក៏បានយកកង្កែបហុចឲ្យពីរថានេះយកទៅយកទៅស៊ីទៅឆ្ងាញ់ណាស់អ្នកទាំងពីរក៏និយាយថាអត់ទេបងខ្ញុំមិនយកទេផ្ទះខ្ញុំឆ្ងាយណាស់បើសិនជាខ្ញុំមិនបានជួបពួកបងខ្ញុំប្រហែលខ្មោចលងស្លាប់បាត់ទៅហើយអ្នកកាន់កង្កែបក៏និយាយថាអូនឯងមិនដឹងទេឬថាកង្កែបនេះពិតជាឆ្ងាញ់ណាស់ថាហើយគេក៏យកកង្កែបដែលកាន់នៅនឹងដៃមកខំឆ្វាចបាញ់ឈាមពេញមាត់ពួកគេទាំងពីរឃើញដូច្នេះក៏លន់សំឡេងថាខ្មោចលងខ្មោចលងខ្មោចលងទៀតហើយម្ដងនេះអ្នកទាំងពីររត់លឿនជាងមុនហើយភ័យជាងមុនទៅទៀតគេលេងកាន់ដៃគ្នាទៀតហើយគឺរត់យកតែរៀងរៀងខ្លួនកំពុងតែខ្លាចខ្មោចផងស្រាប់តែមកនិយាយជាមួយខ្មោចទៀតពេលមកដល់ផ្ទះអ្នកភូមិនាំគ្នាផ្អើលឈូឆរនិងឆ្ងល់ជាខ្លាំងជាពិសេសអ៊ីឡេងតែម្ដងគេនាំគ្នាសួរអ្នកទាំងពីរអ្នកទាំងពីរនិយាយផុតនិយាយផុតព្រោះភ័យខ្លាំងពេកលុះដឹងរឿងសពគ្រប់អ្នកខ្លះយកអំបិលអ្នកខ្លះយកអង្ករមកក្រលះពីលើក្បាលអ្នកទាំងពីរដោយពោលថា1 2 3ជីទៅហើយក៏ក្រវះអង្ករចូលទៅចាប់តាំងពីពេលនោះមកអ្នកទាំងពីរដេកគ្រុនអស់កន្លះខែគេនាំគ្នាធ្វើពិធីជញ្ជក់ព្រលឹងព្រោះគេយល់ថាកាលណាមនុស្សភ័យពេកព្រលឹងធំចេញបាត់ហើយនៅសល់តែព្រលឹងតូចចាំរូបប៉ុណ្ណោះ ដូច្នេះគេត្រូវធ្វើពិធីហៅព្រលឹងមកវិញ ពិធីជញ្ជក់ព្រលឹង គេយកឈ្នាងគោនិងស្រែកហៅព្រលឹងបណ្ដើ គេយកឈ្នាងឬជ្រែងគៀពីនេះពីនោះ រួចបក់ទៅលើមនុស្សឈឺ ព្រោះគេយល់ថាលាស់ព្រលឹង។ ឥឡូវឧបកិច្ចហៅព្រលឹងឲ្យចូលរូបវិញ នេះគឺជាទំនៀមទម្លាប់តាំងពីបុរាណកាលមក។